អ្នកដែលខ្លាចបាត់វ៉ាលីមើលវីដេអូនេះអញ្ចឹងបើសិនអ្នកនេះចូលចិត្តធ្វើដំណើរកម្សាន្តទីណាមួយមិនថាទីជិតឬទីឆ្ងាយអញ្ចឹងគឺអ្នកគ្នាតែងតែសរសេរឈ្មោះនៅលើវ៉ាលីឬក៏អ្នកគ្នាតែងតែមានកណាត់ឬក៏កម្មាចងនៅលើវ៉ាលីដើម្បីជាការចំណាំអញ្ចឹងគឺគ្រាន់តែអ្នកគ្នាមាន AirTag ទូចមួយប៉ុនកញ្ចក់សោះអ្នកគ្នាអាចដាក់ក្នុងវ៉ាលីឬក៏វត្ថុរបស់របរណាផ្សេងៗដែលអ្នកគ្នាចង់ដាក់ OK អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនអ្នកគ្នាឲ្យដឹងពីរបៀបប្រើនៃ AirTag ដែលមានប្រយោជន៍បំផុតនៅលើ iPhone របស់អ្នកគ្នានៅក្នុងពេលនេះតែម្ដងអញ្ចឹងពេលដែលអ្នកគ្នាដល់វលានយន្តហោះឬដល់ទីកន្លែងណាមួយគ្រាន់តែយើងបើកចូលក្នុងកម្មវិធី Find My យើងគ្រាន់តែស្វែងរកពាក្យ item វានឹងឃើញពាក្យថា AirTag នៅទីនេះដែលខ្ញុំចង់អញ្ចឹងវិធីប្រើប្រាស់វាគឺតាមចំណង់ចំណូលចិត្តរបស់យើងតែប៉ុណ្ណោះនៅពេលដែលយើង search ចូលក្នុងទូរស័ព្ទដៃយើងបែបនេះគឺវានឹងចេញជម្រើសជាច្រើននៅលើ iPhone អ្នកនេះឲ្យធ្វើការជ្រើសរើសបែបនេះអញ្ចឹងនៅពេលដែលចិត្តអ្នកនេះបាន tick វានៅក្នុង iPhone រួចហើយវាចេញរូបរាងបែបនេះទេអញ្ចឹងខ្ញុំដាក់នៅក្នុងវ៉ាលីតែម្ដងនៅពេលនោះវាចេញរូបរាងមកបែបនេះឲ្យយើងធ្វើការស្វែងរកកាបូបរបស់យើងនៅក្នុងពលានដែលអ្នកគ្នាមានភាពងាយស្រួលនិងភាពជឿជាក់មែនទែនដល់អ្នកគ្នាមិនបាច់គិតខ្វាយខ្វល់ថាអូកាបូបយើងនឹងបាត់នៅតទីណាដល់កន្លែងណាទេនឹងចេញរូបរាងជាក់ច្បាស់ទៅលើ iPhone យើងដែលបង្ហាញចម្ងាយពេលវេលាមកបែបនេះនៅលើ iPhone យើងជាក់ច្បាស់បែបម្ដងនៅពេលនេះយើងនឹងស្វែងរកឃើញបានមានភាពងាយស្រួលបែបនេះOK អញ្ចឹងចុងក្រោយអរគុណនៃការតាមដានមើលវីដេអូខ្ញុំពីដើមដល់ចប់យើងជួបគ្នានៅវីដេអូក្រោយៗទៀត។